អូនញ៉ាំទៅអត់ប៉ះពាល់សុខភាពដូចអសតតៃតោះចុំមកណោចុំមកណែចុំមកចោបចាប់អោបចង្កេះចុំមកកំចង្កេះចុះបងប្អូនទីឈុត60ដុល្លារសម្រាប់អតិថិជនដែលគាត់ចាជាងគីឡូខ្លាំងពិបាកបត់ជើងទល់លិមួកបងណាបងកាំងគីឡូខ្លាំងបងពិបាកបត់ជើងបងទល់លិមួកចាហើយជាមួយខ្ញុំមួយអូនអើយសម្រាប់បងបងចាហើយជាមួយខ្ញុំមួយអេមអើយអីគេពេជ្រវិទូចាបងឃើញទេតាហេមីកើហេមីកើយោយោជុំមិនណៃជុំមិនណងជុំមកខ្ញុំជុំកែឈុតនេះបង60ដុល្លារកាំងគីឡូខ្លាំងប៉ុណ្ណាធ្លាប់ញ៉ាំអីស្អីស្អីស្អីញ៉ាំបាយញ៉ាំគ្រាប់ដូរលុយវិញតែសំខាន់កដោគុណ2សញ្ញានៅលោកមានឲ្យកដោបងចុះបើយកតែស្ក្រាបមានថែមកដោអត់បងយកតែស្ក្រាបតែមួយថែមមួយស្ក្រាប1 15តែមួយថែមមួយអានេះនៅសំណាងអត់ស្លឹកខ្នោតទៀតបងបើបងមានសំណាងបានស្លឹកឆ្នោតណាគឺมันមានពាក្យថាអស់ខំនេះស្លឹកឆ្នោតហ្នឹងណាតែឃើញរុកញូកបានញូកបណ្ដោយចាអឺបងញ៉ាំខ្ញុំជួមខ្លាំងហើយគីឡូក៏កាំងឥឡូវចាំដល់ថ្ងៃសម្រាប់ធ្វើម៉េចបាត់ជួមខ្លាំងបងបើបងចង់និយាយពីជំងឺជួមបើ3មុខហ្នឹងអត់ស្រាក់ស្រាប់3ថ្ងៃយកលុយយកលុយទៅមែនទេម៉មីគាត់ចិត្តសម្រាប់កូនចាំពេកសម្រាប់កូនហើយបងអត់បងកូនអត់បើកដោះបងញ៉ាំវីតាមីនជួមក៏បានអត់តន់ធ្វើអីបានទេបងដាក់នេះអីពេលដែលបងសម្រាប់កូនហើយកូនអត់បើកដោះបងញ៉ាំសម្រក់ផងដាក់ឆ្ងាយតិចទៅហ្នឹងហើយដាក់ចង់និយាយថាបងដាក់សម្រក់ផងបងញ៉ាំវីតាមីនជួមផងភ្លៀងមែនហ្នឹងតតតតហ្នឹងមែនមមីរត់រត់តវាមិនដាក់ភ្លៀងមកថ្ងៃទេញោមនេះផែប៉ោប៉េប៉ោអាដល់លឹមប្រៃប្រៃហ្នឹងចឹងហ្នឹងដល់លឹមប្រៃប្រៃមមីមរំចាន់មកយ៉ាឥឡូវឲ្យ10នាក់ទៀតកដោគុណសុំជូន10នាក់អ្នកតលែកលេខតន់តន់បានកដោ1គុណនឹង2អ្នកតលែកលេខមិនតន់ទូរស័ព្ទទុកជាមើលលខាក់តទុកជាមើលលខាក់បងឈុត60ដុល្លារ3មុខនេះ60ដុល្លារថែមកដោសេត VIP ខ្ញុំចង់បានដែរតែអត់លុយតែសុំសន្សំសន្សំចង់ស្រកសន្សំចាសួស្ដីម៉ាមីចាបងចាស្ក្រាបផាសិនស៊ីលីកា1 15តែ1ថែម1 115តែ1ថែម1សម្រាប់បងប្អូនដែលគាត់ចង់បានចាស្ក្រាបផាសិនស៊ីលីកា1 15តែ1ថែម1ចាជំរុញនៅកោសិកាចាស់ខ្មៅក្រឹមក្រឹមស្អាតបងសំឡាញ់ចាក្របផាសិនស៊ីលីកាតូចតូចស្ប៉ាទៅដល់កូនស្មួតនេះខ្ញុំបាជាអេសក្រាបផាសិននេះខ្ញុំប្រាប់ថាល្អខ្លាំងស្បែកឡើងទន់ស្បែកឡើងភ្លឺមានសំណើមខ្នងចាកូនខ្មៅប្តីកូនក្រឹមលៀបលែចូលស្ក្រាបបានរាល់ថ្ងៃ1 15តែ1ថែម1ចាលេដែលប្រវាយមកកំប៉ុង30 2 60ថ្ងៃនឹង2 36ចាសំសិនណាបងបងលេដែលប្រវាយមកកំប៉ុង30យក2កំប៉ុង36លេដែលប្រវាយមកកំប៉ុង30យក2កំប៉ុង36ដុល្លារបង2កំប៉ុង36ដុល្លារខ្ញុំថាមកមីថែមកដោ VIP ឲ្យបងទៀតបងយកគេបងចាបានកដោ VIP ទៀតបងយកគេបើបងអត់យកថ្ងៃនេះបងស្ដាយក្រោយអស់មានអស់មានវាបដិស្រ័យចាម៉ាក់ដងមកប្រអប់15តែមកប្រអប់ខែ1ចាបងសំឡាញ់ណាម៉ាក់ដងមកប្រអប់15តែមកប្រអប់ខែមកប្រអប់ស្អាតដឹកអវ៉ាន់ជូនបងប្អូនឆាតឬមួយក៏អេតេលេក្រាមបានត្រឹមតែ100លេខទេសម្រាប់គុណ2ហ៎បងអើយខ្ញុំសុំស្ដាប់ខ្ញុំណាអ្នកពេកអ្នកនៅពេកសញ្ញងស្រាប់ឆាតចូលពេកចាបងខ្ញុំក៏តបហើយហើយអ្នកដែលគាត់នៅពេកម៉ាមីសុំអេតេលេក្រាមមកលេខ077ការ៉េ353 077ការ៉េ353អេតេលេក្រាមលួយសញ្ញងនេះលួបទៅម៉ាមីនេះឲ្យចាតើឲ្យតម្លាក់លេខឥឡូវបានឲ្យចាយកតអ្នកដែរតម្លាក់លេខទេបងណាខ្ញុំសុំបញ្ជាក់ហើយអ្នកដែលគាត់ចាចង់បានស្បែកមុខស្អាតហើយមានកដោទៀតបងចាស់កាន់តែពិសេស1ប្រអប់15
ន់តែមកប្រអប់ថែមកប្រអប់ UV ខ្លួន1ទៀត13 2ទៀត15 UV ខ្លួន1ទៀត13 2ទៀត15អូយបងអើយនិយាយពីល្អអើយសែនល្អលាបទៅបងសម្លាញ់ណាលាបភ្លាមសភ្លាមធ្វើឲ្យស្បែកថ្លាលាបភ្លាមសភ្លាមធ្វើឲ្យស្បែកភ្លឺមានសំណើមលាបភ្លាមសភ្លាមបងសម្លាញ់ណាអត់មានស្អិតអត់មានបតេបតាចូលរួមគ្រប់កម្មវិធីបងហើយជឿជាក់ហ្មងមកទីប13 2ទី15បងណាមកទី13 2ទី15បងនិយាយពីក្លិនវិញថាបងក្អប់ក្អប់ឈ្ងុយឈ្ងប់ក្អប់ឆ្ងាញ់ហ្មងបងញ៉ាក់សឹកហ្មងហ្នឹងលាបលេខដល់បបាយមកកតុង30ល្អណាស់ឥឡូវនេះ36កុំនិយាយឆ្លើយអានោះដាច់ស្តុកទៀតអានេះដាច់ស្តុកទៀតតលាក់លេខលើមកមីឲ្យ100នាក់កដោឈុត60អូម៉ាក់រ៉ាម៉ាក់ម៉ាក់លីឈុត60ម៉ាក់លីឡាម៉ាក់លីឡាយកឈុត60ថែមកដោ1គុណដល់2តែចាព្រីដាក់ឲ្យទៀតអូខ្ញុំឯងលក់សម្រក់ទៅកដោមីនេះតលែកគាត់នោះឃើញទេបងប្អូនខ្ញុំលក់សម្រក់ធម្មតារបស់ខ្ញុំឯងតែកដោមកមីឲ្យឡាយពេលសាផាណាតលែកលេខមកបានខាងមកមីបានឲ្យកដោទៅបងប្អូនណាខ្ញុំបញ្ជាក់ចាអញ្ចឹងខ្ញុំនឹងដាក់ទៅជាមួយអវ៉ាន់ឲ្យបងប្អូនទិញចាតែខ្ញុំសូមបញ្ជាក់បានតែថ្ងៃនេះទេបើយើងធ្វើចឹងរងថ្ងៃក៏កើតដែរបងព្រោះអវ៉ាន់របស់យើងមានក្រុមហ៊ុនព្រមទៅមានដំណាតែនេះដូចនិយាយថាជុំហើយគឺឲ្យកដោវែនចែកវែនចាជាថ្ងៃចុងក្រោយចោះព្រោះអីមកមីបាញ់ឡើងសោះខ្លួនហើយគិតមើលទៅម៉ាក50រៀលតែឥឡូវ20នាក់ហ្នឹង20នាក់ហ្មងហើយបាញ់នឹងប្រហែលនេះហើយវីដេអូទៀតបាញ់ក្រោយ150នាក់ចាំចាក្រោយទៀតបើអំបាញ់និយាយដល់50ទៅនិយាយតាមដល់អ្នកម្នាក់30ចោះ100នាក់ក៏វា30000ដុល្លារដែរបងចប់ម្នាក់50ណោះមានអ្នកខ្លះខ្ញុំឃើញដល់100ទៀតអញ្ចឹងហ៎300 300ច្រឡំដាក់បាយ300ជាងទៀតហើយ360ក៏មានទៀតអូយដល់ពេលក៏បាញ់វិញក៏បាញ់វិញថាអូនបាញ់វិញមកព្រោះអីមីចាយគេម្នាក់50អញ្ចឹងណាជើងអូនកុំអោយលើសគេដល់ពេលទៅក៏បាញ់វិញក៏បាញ់បានតែ200 100ទៀតក៏ថាសុំ100ជាងទៅយកទៅតាអញ្ចឹងបងណាចាំមួយកំប៉ុង30មកកំប៉ុង30យក2 36ខ្ញុំថែមអោយបងកដោវិញឲ្យភ័យចាបងប្អូនមកមីអ្នកថែមែនខ្ញុំទេខ្ញុំនិយាយមែនប៉ុន្តែបងបានថ្ងៃនេះកដោមកមីអ្នកឲ្យតលាក់លេឥឡូវអឺទិញលេទិញសម្រក់ទិញលេប្រមាន់អត់រង្វាន់ទៀតប៉ុន្តែកដោគុណ2គឺមកមីអ្នកឲ្យតែក្នុងសូនេះទេចាតែសូនហ្នឹងឯណាបងហើយមួយនេះស្ក្រាបផាសិនស៊ីលីកាជំរុញកោសិកាចាស់ខ្មៅស្រអាប់ក្រឹងក្រើមបងលាបលេអត់ចូលដោយសារស្បែកបងស្ងួតស្បែកបងគេថាក្រាស់ក្រឹងក្រើមហ្នឹងណាបងនេះមួយកំប៉ុង15តែមកកំប៉ុងថែមកកំប៉ុងចាសបូដល់ខ្លួនគ្រាប់ស៊ីលីកាផ្កាសាគូរ៉ាក្មេង2ឆ្នាំក៏ប្រើបានអត់មានសារជាតិកាត់ទេ1ដប15ចំណុះ500 ml 1ដប15បងយក2ដប20ដុល្លារជូនកដោទៀតអូយចំណេញណាបងបងសបូកក៏សក់យកឲ្យតាន់ណាបងណាសុំ10នាក់ទៅចោះបងតា15ទិញឈុតព្រីមឈុតមែនទិញមួយឈុតព្រីមមួយឈុតអឺចាំទីហ្មងឲ្យសុំបិទត្រឹមថ្ងៃហ្នឹងហ្មងកដោមានអ្នកចេញឲ្យចាគុណ2សម្រាប់អ្នកតម្លាក់លើលើចាតែ follow ផងបាទសបូកក៏សក់មួយឈុតថែមមួយឈុតហើយចាមីមានបានអត់ភ្លេចអត់ភ្លេចแฟนទេចាដូចកង់កលាទីចឹងកងជួបគ្នាយើងចាតែបងប្អូនត្រូវចាំណាមកឈុតថែមមកឈុតបងស្ដាប់ខ្ញុំមិនតាន់បានតែក្នុងថ្ងៃហ្នឹងទេស្អែកគឺមិនមានសបូកក៏សោះមកឈុត25តែមកឈុតថែមមកឈុតទៀតទេសូមបងប្អូនចាជួយចាជួយជួយចាំសម្ដីខ្ញុំនិយាយស្អែកខ្ញុំមានឡាយលក់អញ្ចឹងទេបងណាមកឈុត25សម្រាប់អ្នកសក់ខ້ອຍសក់ជ្រូកបែកចង់ស្បែកក្បាលឡើងព្រេងកំកែល្មោះមកឈុត25តែមកឈុតថែមមកឈុតបងប្អូនស្ដាប់ហើយបន្តិចទៀតបងប្អូននឹងជួយខ្ញុំចាស្រាប់មីលវាយដល់ខ្ញុំមីលវាយមីលវាយមកឈុត12តែមកឈុតហ្វ្រីហ្វ្រីមកឈុតអូយចំណាញ់លើលោកទី1អត់ដោប្រូអាឈុតខ្លាំងហើយសោស្បាយទៀតហើយលេពងមាត់លេយប់លេថ្ងៃសរុំខលឡាជែនចាឈុតនេះ35ដុល្លារជូនបងប្អូនមកមីអ្នកជូនបងប្អូនបាញ់ខ្ញុំអ្នកជូនវិញណាបងប្អូនចូលដើមសហាលចាចង់ស្រកណាស់
ហើយមុខជួមហើយគីឡូ80បងបងឡែពងមាន់ជួយឆាតចូលផេកអ្នកផេកសេញុងអ្នកមែនផេកសេញុងអ្នកដែលនៅផេកម៉ាមីជួយតេឬអេតេឡេក្រាមមកលេខ077កា៉េ353កោទៅលឺចោខទៅនោះពងធ្វើឲ្យម៉ាមីគាត់គាត់ពងអាចឯងជួយគេជួយមើលខ្លះហើយកូនជីឈុត35លេខយប់លេខថ្ងៃចាលេខយប់លេខថ្ងៃស្រោមខលឡាជែនយ៉ាត់យ៉ាត់ម៉ាមីញុងដេញចេញអស់ម៉ាមីញុងដេញចេញជំនួសម៉ាមីយ៉ាយ៉ាត់ទៅតែគេចូលកាន់ណៃយ៉ាត់យ៉ាត់ចូលកាន់ណៃអូឡើងស៊ីលីអូណាឡើងហើយតាឈុត35លេខយប់លេខថ្ងៃស្រោមខលឡាជែនមុខមុនមុខជាប់មុខខ្មៅមុខស្អាតឈុត35ដុល្លារប្រើ3ថ្ងៃបងអត់ជឿជាក់បងអត់ទុកចិត្តបងអត់ពេញចិត្តក្នុងការប្រើបងដូរលុយអត់មានឲ្យបងខាត100ខ្មែរថាអូយស្ដាយលោកឯងប្រើតែមកប្រើអត់ត្រូវខាត់លុយខាត់ឯងមិនបាច់ស្ដាយទេចាបងសំឡាញ់អើយអធិស្ឋានណាបងលែពងមន់យកយប់សឹកឲ្យបង4 4កដោគុណពេមកមានឲ្យបង4បងណាណាបងណាបងណាកដោឧតអង4ខ្លងខ្ញុំឲ្យ35ដុល្លារខ្ញុំឲ្យ4ខ្លងយប់សឹកហើយខ្ញុំឲ្យមកមានឲ្យកដោជូនបង1ចង់និយាយគុណពេឲ្យកដោបង2មកលុយដល់សាប់ជុំមិនចែកទៅស្អាតទៅលុយយើងចាយបានក៏កដោវ៉ាន់ប្រើវាចាយបានហើយបានអ្នកដែលយកក្នុងថ្ងៃហ្នឹង5ឈុត150បងគុណនៅបងគុណខ្លួនឯងហ្នឹងគុណនៅ5ឈុត150ណាបងឈុតហ្នឹង5ឈុត150នេះឈុតនេះបងណា5ឈុត150ឈុតនេះ35ដុល្លារបងយកចាយកតែលេខយប់សុតអូខេម៉ាក់មីជីម៉ាក់មីជីងម៉ាក់មីជីងបងចុះបើយកតែស្ក្រាប់មួយកំប៉ុងម៉ាក់ដងមួយប្រអប់បានតើបងអាយអត់ទេបងចង់និយាយអូអូខេបាន15បង115តែមួយថែមួយដូចគ្នាអញ្ចឹងបងយកគួមជា15អូខេជិះសញ្ញុំធ្វើយ៉ាងម៉េចម៉ាមី115តែមួយថែមួយដាក់អស់ម៉ាមី115តែមួយថែមួយបងយកមកមួយស្ក្រាមមួយអូខេ15ជូន5អ្នកម៉ាមីសុំកប់បើបដិញហើយជូន5អ្នកបងចាម៉ាមីខ្ញុំកឡូអើយ65ចង់សម្រក់តែអត់លុយតែអត់លុយសំអូនចាអត់លុយសំខ្ញុំសុំបញ្ជាក់ម៉ាស់ដងមួយស្ក្រាប់ផាសិនមួយអូខេ15ដុល្លារបងយកណាបងណាអរគុណឈុតសម្រក់កាកៅនឹងកាហ្វេខ្ញុំតែងតែខមមិនអរគុណខ្ញុំអើយសល់ខ្ញុំអរគុណណា114គីឡូខ្ញុំនៅសល់តែ80គីឡូហើយជួយឲ្យខ្ញុំស្រក់តម្ងន់6សប្តាហ៍ទៀតអូតាបងប្អូនអើយសាហាវ114គីឡូសល់85គីឡូម៉ាមីអូយអរគុណខ្លាំងមែនតើឲ្យពេលកាក់គីឡូលឿនចឹងបងស្រួលខ្លួននេះបងស្រក់គីឡូលឿនចឹងបងស្រួលខ្លួនឯងញាក់សាច់បងអើយតោះសម្រាប់បងបងម៉ាស់ដងខលឡាជែន1ស្ក្រាប់ផាសិនស៊ីលីកា1 15ដុល្លារម៉ាស់ដងខលឡាជែន1ចាស្ក្រាប់ផាសិនស៊ីលីកា1 15ដុល្លារវីតាមីនបាត់ជួមកប់ជួមជ្រៅរាំងរដូវជួមដោយសារកំណើតកូនចាបងសម្លាញ់1កំប៉ុង15 2 25 4 40ឲ្យកដោទៀតខ្ញុំឈឺកចំនួនហើយអត់ទេបងអត់ឈឺទេអត់ឈឺទេបងចាអត់មានថ្ងៃឈឺទេស្អប់មនុស្សចិត្តល្អណាស់អ៊ឹមស្អប់មនុស្សចិត្តល្អបងឯងស្អប់មនុស្សចិត្តល្អបងឯងលែពងមាន់លែខ្លួនលែខ្លួនរមាស់អត់ហីបងចេះសួរលែខ្លួនរមាស់អត់ហើយបើរមាស់ខ្ញុំលៀបធ្វើអីបងឥឡូវចេះបើ3ថ្ងៃរមាស់ដូរលុយវិញទៅទាំងស្ប៉ាស្បែកទាំងស្ក្រាប់បែកផលិតផលរបស់ម៉ាមីគ្រប់មុខសម្រក់ថ្ងៃហ្នឹងកដោគុណ2សុំមិនចាប់ចលែកតាន់ខ្ញុំមើលសម្រក់កដោគុណ2កដោឲ្យបងបងតែងបានតែ5នាទីទេខ្ញុំមិនតែកដោម៉ាមីនេះឲ្យម៉ាមីជូនកដោបងប្អូនខ្ញុំមិនមែនអ្នកជូនសម្រាប់ជប់បាត់ចាខ្ញុំអត់មានទេប៉ុន្តែកដោដែលយកទៅបងពេញចិត្តហើយចា60ដុល្លារកាកៅវីតាមីនសម្រក់3មុខនេះនឹងកាហ្វេចាម៉ាមីជូនកដោបង VIP ដប់ទៀត60ដុល្លារឲ្យបងយកទៅហើយចា3ថ្ងៃបងប្រើអត់ស្រក់សុំ3តកាឡាគ្លោបងបាច់ប្រើទៀតទេបងដោយកមក
ននឹងយកមកចរាចរនៅលើទីផ្សារសុខម៉ែស្រកណាស់សម្រោះហូបម៉ាច់វីតាមីនសម្រោះញ៉ាំថ្ងៃមួយគ្រាប់បាទតបប្រាប់ចាំមុនអាហារពេលព្រឹក15នាទីចាំកាហ្វេញ៉ាំ3សភាពេលព្រលឹមឡើងដូចគ្នាយកឡើងញ៉ាំអីញ៉ាំទៅឈប់ញ៉ាំអស់រៀបចូលគេដាក់កាកាក3សភាស្រួលខ្លួនយកសម្រោះមួយឈុតទៀតនៅព្រៀមរៀបបងបងជួយតែម្លៃ07កា353បន្តិចមកជួយអេ Telegram បន្តិចពួកអីព្រោះអីថ្ងៃនេះថ្ងៃនេះម៉ាមីឲ្យខ្ញុំអ្នកលក់អញ្ចឹងផេកធំបងម៉ាមីខ្ញុំអ្នកលក់ចាលក់តែកដោម៉ាមីនេះអោលែខ្លួន36ឆាតចូលផេកឆាតចូលផេកអ្នកផេកសញ្ញងឆាតចូលផេកអ្នកផេកម៉ាមីជួយអេ Telegram ម្លៃសញ្ញង07កា353ស្អែកចាបងប្អូនណាហើយបងប្អូនបន្តិចទៀតនេះចាក្នុងខែ10ហ្នឹងបងប្អូននឹងឃើញខ្ញុំនៅតាមស្តង់នៅតាមផ្សារខ្ញុំនឹងចុះធ្វើទីផ្សារបងប្អូននឹងជួបរុកសម្ផស្សខ្ញុំផ្ទាល់ពេលជួបហើយបងប្អូននឹងជ្រួចជ្រើមចាចាប់អារម្មណ៍ស្រីស្រើបអាមិនដោះណាក់នងហីចាចង់សួរសម្រោលក់មិន60យកសម្រោមួយឈុតនៅកោះពេជ្រអឺអឺអឺនឹងចង់ស្រោអាហ្នឹងគេចង់ស្រោគេហ្នឹងបញ្ញាឆ្លាតអូឆ្លាតដូចឈ្មោះមែនតែចាំថ្ងៃថែមកដោបាន2ដប់ចាយកសម្រោមួយឈុតបងអើយបងសុំ5លេខចង់ក្រោយបានហើយ5លេខបានហើយកដោគុណ2កដោគុណ2ម៉ាមីឲ្យតែ100នេះខ្វះម៉ាសុំ5អ្នកចង់ក្រោយចង់នេះលេខ6000ក៏បានចង់សម្រោក៏បានចាឈុតសម្រោវិទស្ងសួរថាសម្រោបបអបថែមមួយណាបានទេបើអានេះបបអបអបហើយខ្ញុំចង់យកតែយក2ខ្លងបាន25ថែម10ដុល្លារទៀតបានគុណ2ទៀតថែម10ដុល្លារទៀតបាន2ខ្លងទៀតហើយបានក្រោគុណ2ទៀតគុណ2ទៀតឯងបានយក2ទេម៉ៃអូបាយមានតែសោនោះទៀតគាត់ឯងមានអារម្មណ៍ថាសោសោអត់មានរឿងមកធ្វើអីចឹងណាបងឯងយកសុទ្ធ35វិញទៅបងថ្នាំជួយអស់វីតាមីនអស់វីតាមីនសម្រាប់មកកំប៉ុង10អមកកំប៉ុង25អមកកំប៉ុង20ដុល្លារមាន15គ្រាប់សំទោសយក2កំប៉ុងទៅ37បងយកវីតាមីនសម្រាប់2កំប៉ុង37ដុល្លារវីតាមីនសម្រាប់2កំប៉ុង37ដុល្លារអូយខ្ញុំនិយាយមែនខ្ញុំនិយាយមែនបងប្អូនបើបងប្អូនទិញបានក្នុងថ្ងៃនេះហើយវីតាមីនសម្រាប់នេះបងណាញ៉ាំទៅបងចាខ្ញុំតារាអត់ស្រកដោលុយខ្ញុំយកឡែមួយកំប៉ុងអូយបងឲ្យមកកំប៉ុង30យក2កំប៉ុងទៅ36គេឲ្យកដោឡែលក់មកឃើញទេថាសួរឲ្យសួរទៀតឆ្លើយឲ្យឆ្លើយទៀតនៅក៏អត់កម្មវ៉ាន់ទៅក៏រៀនតែកដោមកលុយមានអត់កំបងស្អាតបងអូនអរគុណឡេម៉ាមីអើសញ្ញងអ្នកលក់ប៉ុន្តែកដោម៉ាមីអ្នកអោយតែកដោកដោខ្ញុំអ្នកអោយចាបងខ្ញុំយកចំណាញ់ឯងអញ្ចឹងខ្ញុំសម្រេចគេថាខ្ញុំអត់លក់បងខ្ញុំយកសម្រាប់មួយឈុតទៀតខ្ញុំសម្រេចគេថាខ្ញុំអត់លក់បើខ្ញុំលក់ខ្ញុំអត់ចំណាញ់ខ្ញុំអត់លក់ទេខ្ញុំអោយកដោវិញបងខ្ញុំនិយាយយឺតៗម្ដងទៀតអូខេបងញ៉ាំវីតាមីនបងញ៉ាំវីតាមីនសម្រាប់មួយថ្ងៃមួយគ្រាប់មុនអាហារពេលព្រឹក15នាទីបាន5នាទីក្រោយបងឆុងកាហ្វេញ៉ាំ3ស្លាបព្រាឬក៏4ស្លាបព្រាតាមចំណង់ចំណូលចិត្តចាស់ខ្ចីអីស្រីចិត្តបងពីមុខនេះបងញ៉ាំពេលព្រលឹមឡើងមុនអាហារអូខេចាហើយបន្ទាប់មកមួយថ្ងៃពេញញ៉ាំអីញ៉ាំទៅចាមិនចាំបាច់តមអីទាំងអស់យកឡើងពេលដែលបងរៀបចូលគេបងញ៉ាំកាកៅ3 4ស្លាបព្រាតាមចំណង់ចំណូលចិត្តព្រលឹមឡើងធូរពោះក្បាលពោះរៀបស្មា3ថ្ងៃក្រោយមិនស្រកសំបីកាឡាក្លោបងតែមកញ៉ាំវិញនេះលេខ077កា353ចាឆាតមកបងចាជូនបងវិញអត់ឲ្យយកលុយ100ខ្មែរអូនញ៉ាំយកសម្រាប់មកឈុត2អឺកដោគុណ2សម្រាប់អ្នកទេបានហើយកដោគុណ2សុំកដោគុណនឹង2សម្រាប់អ្នកទៀតញ៉ាំអ្នកលក់មកមីណឲ្យកដោអធិស្ឋានពុកម៉ែបងប្អូនទាំងអស់គ្នាណាចាអធិស្ឋានមកមីណឲ្យលុយមានឲ្យយកអាវ៉ាន់ប្រាំឲ្យចង់តែងតែអត់លុយសំបងសំបងសំមានទេមកមានតែមកគ្រាន់ឡើងហាងលែដល់ប្របាយមួយកំប៉ុងឈប់មើលហើយសួរអត់ឆ្លើយបងហើយបងអូនមើលអត់ពន់បងចានោះយកសម្រាប់ពីកំប៉ុងអ៊ុយបងឆាតចុះពេកបងខ្ញុំមើលអត់ទាន់បងខ្ញុំមើលអត់ទាន់ជាតែបងឲ្យមើលខមមិនលោតមានរង្វាន់អត់អូនតែសញ្ញងឲ្យបងមានកដោបានទេម៉ាមីក៏ថែមកដោឲ្យបងរហូតរង្វាន់អីទៀតចា
អើយបងញ៉ងឡើងបឿកហើយបងមិនឲ្យឡើងហ្មងបងប្រហែលថ្ងៃនឹងខ្ញុំពឺតស៊ីបាយវត្តផងអីផងអាហារបងខ្វែហើយសុខផងអីផងឲ្យខ្ញុំមិនឲ្យឡើងហ្មងប៉ុន្តែថ្ងៃនេះខ្ញុំចាប់ដាំសម្រុកវិញហ្មងខ្ញុំឃើញខ្ញុំញ៉ាំពីគ្រាប់ទេខ្ញុំប្រាប់ថាខ្ញុំចាប់ដាំសម្រុកវិញពួកអីឡើងសាច់ដែរផងពីគ្រាប់ដែរហ្នឹងពួកអីខ្ញុំពេលដែរខែបនខែទៀនខ្ញុំផ្អាកសម្រុកសិនខ្ញុំស៊ីសិនហើយបងព្រោះអីបាយវត្តអាហារបងខ្វែច្រើនមុខណាស់បងខ្ញុំទៅស៊ីបាយវត្តចូលមួយខែតាបងស៊ីខាងមុនដាក់បិណ្ឌហ្នឹងគេប្រឡែងមកគេប្រឡែងមកហើយអ្ហាគេប្រឡែងតែគេចូលទៅវិញទេចាបងអូនញ៉ងយកសម្រាប់មួយឈុតទៀតអើយបងសាញ៉ង60ដុល្លារមានតែចេញស្វាយអណាស្វាយអលុយណាស្វាយណាមីស្វាយអពុន2កដោពុន2ណាស្វាយអលុយណាភើបភើបនេះបងប្អូនអានខមមិនខ្ញុំផងមកមកសេមកបងសេមកសេសេសេបាក់សាយមកនេះ60ដុល្លារបេះដូងណាស្រក់គីឡូលឿនចង់ស្រក់ចាំតែញខ្ញុំយកមួយឈុតបានអីខ្លះបានអោយកដោពុន2ឡាច់សេឡាច់សេបងយកសម្រាប់មួយឈុតបានអីខ្លះនេះបានប៉ះនេះបងនេះចាកាហ្វេចាកាវីតាមីនសម្រក់60ដុល្លារជូនកដោបងចាចែកខ្ញុំនិយាយអញ្ចឹងហ្មងចានិយាយអញ្ចឹងឯងវាស៊ីបាយវត្តមែនចាម៉ាមីក៏ញ៉ាំបាយវត្តដែរចាបាយវត្តដែរខ្ញុំបងមកហូបសិតឆ្ងាញ់ឆ្ងាញ់ហ្នឹងបងប្អូនអើយនេះទៅជាប់កូនទៅជាប់កូនទៅបាត់ជាប់ទេបងជាពិសេសចាបងប្អូនឃើញខ្ញុំស្លៀកពាក់ធំធំអញ្ចឹងឯងតិចពិបាកមកជួបខ្ញុំផ្ទាល់តិចពិបាកលាន់មាត់អញមកចាំងមិនទួយម៉ែមិនទួយម៉ែប្រយ័ត្នណាមិនគូស្វាត់ម៉ែមកប៉ោងកល់ផងកំឃើញខ្ញុំនៅក្នុងការឡាយកំឃើញគូកំឃើញកំឃើញខ្ញុំនៅក្នុងការឡាយខ្ញុំស្លៀកពាក់អញ្ចឹងណាអេមនុស្សនេះគឺថាដូចអាយគឺប៉ោងមកទល់ទល់គាត់ទយៗនឹងតែមិនគ្មានអីទេគេអាកន្លែងប៉ោងហ្នឹងដូចខ្ញុំអត់បានឲ្យម៉ាមីនិយាយទេអាប៉ោងហ្នឹងខ្ញុំលឹកមុនលងទឹកមកសាយើងជួយនិយាយគ្នាទៅមិនខ្ញុំមកបងប្អូនខ្ញុំចេះហាយទឹកប៉ុន្តែដល់ពេលខ្ញុំធ្លាក់ទឹកក៏បងប្អូនលងស្អីជួយនិយាយគ្នាអត់បានធ្ងន់ពុកខ្ញុំមកមីឯងមកហាយគេទៅដោឯងខ្ញុំមកហាយគេរឿងពុកប៉ោងឡើងវាដល់10នាក់ដល់គេនឹងទទួលក៏ត្រូវដៃ10នាក់ដៃតែជួយដល់ទីបំផុតណាជួយបានពាក្យការផ្លូវទៅម៉េចហើយប្រឡែងគ្នាចោលនោះយកសម្រាប់មកឈុតនេះ9ឯទៀតអត់ទេខ្ញុំកំណត់មើលមកមីជួនកាគ្នាចង់តែជួនកាគាត់តំចូលមកហើយមកមីលេងកំណត់ចឹងកំណត់ចឹងអ្នកតែងក្រោយគ្នាបានអីមកមីកំណត់មកចំណេញក្បាលកែណាកដោហ្នឹងមីឲ្យវ៉ែនណាខ្ញុំមកមីចៃគេម្នាក់50 30 20 30នាក់100នាក់នោះមួយថ្ងៃហ្នឹងមិនសុខហើយសុំបាយតែ100នាក់15000ដុល្លារប៉ុណ្ណាសុខហើយចាមិនដៃក៏គូយកចិត្តមកមីដែរសុំមួយថ្ងៃហ្នឹងសងមិនរងថ្ងៃណាលេអាចច្រឡំលេឈុតសម្រាប់ខ្ញុំសុំ10ឈុតទៀតអ្នកបានកដោពីមកមីកដោ10បងប្អូនអើយហើយចាយធ្វើបនបានច្រើនទៀតខ្ញុំស្បានធ្វើបនដែរសាខ្ញុំបានដើរតាមមីមីធ្វើធ្វើបនដាក់លុយដាក់ផលិតផលឲ្យគាត់ស្អាតយើងចាចាឡាយនៅដីថ្មីអត់ទេដីនឹងដីចាស់តាក្រោមដើមមកដីហើយនៅដីនេះដីនឹងដីចាស់ទេភូមិគឺធ្វើឲ្យធ្វើបនបង្កប្រេះទៀតចាតែមីថាធ្វើកន្លែងកំសាន្តសិនបានមកធ្វើផ្ទះលក់មកធ្វើជក់ធ្វើនៅនោះទៅជក់មួយលោកតាទៅស្រឡាញ់លោកតាពេកនៅនឹងប្រោចាស្ម័គ្រស្មោះមួយលោកតាលក់ຫມាច់បាយសួរពីឈុតសម្រាប់មែន60ដុល្លារឈុតនេះប៉ុន្តែខ្ញុំថែមលោកក្រៅដងឈើទៀតខ្ញុំថែមកដងទៅហ្វ្រីទៅឲ្យកដងគុណ2ទៀតឲ្យកដងទៅឲ្យថាកដងយើងអត់ដឹងអីទេទុកសុភ័យឯងព្រោះមកមីឲ្យឯងបើយកកដងទៅដល់អត់ពេញចិត្តដល់លុយវិញហ្នឹងមិនញ៉ៃច្រើនទេកដងគេឲ្យហ្វ្រីសោះហ៎ម៉ាច់ហើយបងលក់ឡែខឹងឲ្យសួរមិនថាអុយបែដងថាទុកពេកអត់មានខឹងទេណាអត់មានខឹងទេគេតបមិនទាន់មកផ្លែក៏បញ្ញាប់ខឹងក៏អន់ចិត្តម្ល៉េះចិត្តអន់មកពីចិត្តយើងបកាយអន់ចិត្តមកពីចិត្តយើងវាអន់ចិត្តយើងវាខូចយើងកុំចិត្តយើងអន់ពេកយើងឲ្យកដោក៏កុន2ក៏ដេញខឹងហើយតែខឹងកដោឲ្យកដោមកកុន2ណាអូខេហើយថាយកប្រយ័ត្នខ្ញុំផោរុកពេញហ្នឹង60ដុល្លារ3ថ្ងៃបងស្រក់គីឡូដោយសុខភាពស្រក់អត់មានញក់ដៃញក់ជើងអត់រំខានដំណេកអត់ទុកត្រូវពូបាពោះក៏ខឹងយើងយើងយកឈុតសម្រក់ហ្មងអាគេប្រាប់តែ60នេះអត់ស្ដាប់ទេ
60ហ្នឹងបើបាញ់ណែស្រដោលុយវិញកដោ7ដោនឹង2តែខ្ញុំអ្នកលក់ស្រាប់តណាគាត់លក់60មានជូនកដោតែខ្ញុំអ្នកឲ្យកដោចាហើយខ្ញុំលក់អត់ចំណេញទេដាក់កដោមកឲ្យខ្ញុំឡើយហើយយកមកឲ្យខ្ញុំខ្ញុំដាក់ព្រោះអវ៉ាន់ខ្ញុំនៅផ្ទះខ្ញុំមានហើយមិនមានអ្នកខ្ចីទេហើយមានយកក្រុមហ៊ុនសងវិញទេអាហ្នឹងគេងាយអប់ហ្នឹងគេរឿងរបស់ម៉ៃទេម៉ៃថាឲ្យគេហើយខ្ញុំចេះតែឲ្យទៅបងមកកដោតែហ្នឹងតែឲ្យតែពេលឡាយគឺឲ្យមកចប់ឡាយមានអត់កណាត់100នាក់ទេព្រោះលេខលើ100ហីមិនដែរអាធ្វើបាត់100មួយរីកមួយហ្វេមមិនដឹងកណាត់កណាត់ជាលេខសេមីមួយមកចាលេខដល់ប្របាយមកកំប៉ុង32 36មិនមានឲ្យកដោទៀតអូខេចាអូខេម៉ាមីអត់យកបងខ្ញុំទៅប្រាំងសោះទុកបងខ្ញុំឲ្យសមោចខំក្រោមដើមឈើមិនអាយនិយាយពាក្យនឹងមកទៀតហើយខ្ញុំអាខ្ញុំភ្លេចរឿងទៅប្រាំងហើយហ្នឹងណានិយាយទៅអូនមកយកទៅទេមនុស្សនេះទុកចាំរងអូនឯងនិយាយទៅអីបើខ្ញុំភ្លេចហើយអូនឯងទៅខ្ញុំទៅទីផ្សារឲ្យកូនអង្គុយ live កូនព្រោះគាត់ខ្លាច CEO ហើយមិនមានប្រម៉ូទេកូនខ្ញុំតិចតិចខ្ញុំលេងបាំងនៅបាំងកប្រេះហើយបងប្អូនហ្នឹងណាតិចតិចដល់តែគាត់ឥឡូវជីវិតគាត់ឡើងហើយដូចឲ្យខ្លាច CEO មិនមានប្រម៉ូទវិញខ្ញុំឡើងហើយជួនកាលឡើងដើមឈើជួនកាលឡើងឡើងរស់ជួនកាលឡើងដើមណោតបងណ៎ណាបានអ្នកទៀតមានសំណាងបងអត់ទេមីអត់ទេខ្ញុំសុំឡាយមកផ្ដាច់នឹងមកមីឲ្យទាំងអស់ទៅអាណិតគាត់ជុំកាគាត់ទៅតែចូលមកដល់នេះជ័យធូរហ្មងគាត់ទៅតែចូលមកដល់គាត់ទៅមកដល់2គុណ2ណាឆុតណាឆុតលេខរបស់វាយបងប្អូន236ដែរបានកដោអត់ខ្ញុំសួរនិយាយឲ្យត្រង់និយាយឲ្យស្មោះត្រង់តំជុំឲ្យម្សិលមិញនិយាយស្មោះត្រង់ថា236បងប្អូនដែរបានកដោអត់ថ្ងៃនេះមកមីឲ្យកដោមកមីអ្នកឲ្យ236ថ្ងៃហ្នឹងមកមីឲ្យកដោមកមីឲ្យទៅចាបងខ្ញុំឃើញខ្ញុំអត់ឃើញឲ្យ236ហ្នឹងយល់ហ្វ្រីបង236ដូចចែកហ្វ្រីចឹង236មកមីឲ្យកដោទៀតអត់មានចំណេញបានបកដុំមកឲ្យខ្ញុំលក់ហើយគឺឲ្យកដោតែខ្ញុំបានចំណេញពីជួយខ្ញុំដាច់ចិត្តទេបងខ្ញុំជឿជាក់បងអូនមកមីអង្គុយលើទឹកដៃពធរនីមកមីខ្លាមិនសយុទ្ធចាបើមិនមកមីចែកហ្វេនបងវីតាមីនបាត់ជួមជួមកត់ជួមសើរៀងរដូវជួមដោយសារកណាត់កូនមកកំប៉ុង15 25 40តែបានកដោឯងខ្ញុំសួរថាដែរបានកដោអត់ចុះបងថ្ងៃនេះឲ្យកដោយកអត់ស្ដាប់អ្នកក្រោយកថាខ្ញុំអត់ស្ដាប់ម៉ៃទេខ្ញុំសួរហ្វេនទេម៉ៃក៏ចេះម្ល៉េះបងខ្ញុំអានខមមិនខ្ញុំផងអូយខ្ញុំឡើងស៊ីលីអូខ្ញុំប្រមូលខ្ញុំប្រមូលបងធូមកស៊ីលីអូមួយគ្នាទៀតហ៎ចាបងអូនចៃរង្វាន់មែនអត់បងណាបងខ្ញុំសួរពាក្យមែនអត់ចឹងសុំតែលេប្រមូលទៅឈ្នះម៉ូតូ2គ្រឿងមិនដុតទៅឲ្យគេម៉ូតូ2គ្រឿងគ្នានឹងផ្ទះសាបណាទៅមកមីអូខ្ញុំជុំហើយថាជុំហើយពួកអីគាត់ដឹងយើងរវល់ណាចាចៃខ្ញុំសូមធ្វើការជាមួយផងចាំបងឡើងងារសិនអូនចាំមកមីឡើងងារផុតដល់កំពូលហើយខ្ញុំឡើងតាមក្រោយចាអូននឹងខ្លាយទៅជាអឺអ្នកបងអ្នកធ្វើការឲ្យបងម្ដងចូលព្រោះម៉ាមីគាត់លេងធ្វើអីពេលហ្នឹងគាត់អង្គុយរុះកញ្ចក់អីអង្គុយរុះកញ្ចក់មកថ្ងៃចៃអវ៉ាន់អត់ដាក់ឲ្យហ្វេនចៃអវ៉ាន់ម៉ាមីអើយបងអើយខ្ញុំសុំបច្ចៈណាអ្នកដែលគាត់យកចាំតលាក់លេយកលេ2កំប៉ុងបានអីខ្លះប្រាប់ថាលេ2កំប៉ុង36ហែងកដោ260 260ឥឡូវ236យកអត់ប្រាប់បានមួយថ្ងៃតែអវ៉ាន់ដាក់ឲ្យចាំមើលតាមហ្នឹងឲ្យលេលុបានបងមកកំប៉ុង32 36ថែមកដោបែរស្រាប់តាន់អត់ចាបងស្រាប់តាន់អត់បងសម្លាញ់លេលៀបបានថ្ងៃសបងបងថ្ងៃខ្ញុំឲ្យ3ថ្ងៃឃើញផ្លែ3ថ្ងៃប៉ុន្តែបងធ្វើតាមខ្ញុំបានតែល្មមរោដោលុយវិញម៉ាយយកពីមុខនេះ15ដុល្លារបងតាមមាត់យើងបងធ្វើតាមខ្ញុំសិនតាមមាត់យើងលុយថែមឲ្យគាត់ក្រាបជំរុះទៅនិយាយទុកមុនបាត់ហើយក្រាបជំរុះកោសិកាចាស់ខ្មៅ15ទៅមួយថែមមួយចាអើយចែមិញខាងក្រុមហ៊ុនចែចុចមកប្អូនទៅរង្វាន់ម៉ូតូមែនអត់ត្រូវអូនខ្ញុំចង់និយាយថាចែត្រូវរង្វាន់ម៉ូតូ2គ្រឿងត្រូវរង្វាន់ម៉ូតូអស់2គ្រឿងហើយចែនឹងមានមានតែមួយទៀតបកាយរឿងអីអូនណា
អង្គុយឡាយក្រោមដើមដីនេះតែរឿងលក់យកឡេពីកំប៉ុងអើយឡេពីកំប៉ុង36បងខ្ញុំឡើងស៊ីលីអូឲ្យស៊ីលីអូឲ្យអូនអឺតិចទៀតស៊ីលីអូឲ្យចង់និយាយចេះរ៉ាហើយស៊ីអមហៀងហ្នឹងលៀបអត់ស្អិតអត់បថាអត់កកបលមោះដល់លុយវិញទៀតអូយខ្ញុំនិយាយមែនគាត់រាប់កាវឹងកណ្ដោស៊ីដាច់ម្ដងម្ដងបាត់លេងលេងខ្ញុំស្បត់ខ្ញុំស្បត់ជើងជន់បធននេះចាមាននឹងហេងព្រះធរនេះជួយធ្វើសាក់សៃមមីគាត់ទិញឲ្យខ្ញុំគាត់ទិញឲ្យខ្ញុំច្រើនណាស់សុំបីតាលីអូហើយនឹងប្រាប់បិទចង់អានេះសុខថាឲ្យថៃកាអីគេអត់ទេលីអូថ្ងៃមុនមមីទិញឲ្យមមីឲ្យណាលីអូចាអាលួយយើងនិយាយធ្វើអីអាលួយអានឹងលួយផ្សេងថៃចាញ់ខ្ញុំមិនលួយមមីមមីប្រាប់ពីអាលួយយើងវាអាកាផឹកកាកៅបើមីលួចលួចផឹកលួចអត់ចង់និយាយថាចេះមែនទេអានេះពេលគេពេញគុំឡើងថាមីលួចផឹកអីស្រួលយកឈុតសម្រងមួយឈុតនឹងលេបបងមីលួចផឹកឲ្យអស់ដេញតាមសួរអស់ថាមីផឹកអីស្រួលឲ្យឲ្យលួចមីឯពេលហ្នឹងមិនមែនទេផងអាលួចលួចហ្នឹងវាបបាក់ស្ដាប់ងុយហ្នឹងនេះយកលេបងមាន់អូយបងបងជួយតែមកលេខសុនចិនប៉ាការ៉េ353បងមីប្រាប់ពាក្យថាលួចលួចខ្ញុំអាប់កិត្តិយសហាខ្ញុំយកអត់ប្រាប់រៀនទទួលស្គាល់ការពិតថាខ្ញុំយកអត់ប្រាប់អូអានឹងហើយយកអត់ប្រាប់ហ៎បើលួយគឺលួយគឺយកតែបាត់ហ្មងអានេះយើងយកហើយយើងនៅនឹងបាននេះយើងអត់បានប្រាប់ចង់បានសបុកកសអើយអញក៏សួរចង់ដែរឈុតព្រីមួយឈុតមួយឈុត25តែមួយឈុតថែមមួយឈុតបាន4ដបអាចែចាបាន4ដបអាចែចែអញមកតន់ហើយតន់ដង្ហើមខ្ញុំអីចែអេតេឡេក្រាមមកបង97ខាងខ្ញុំនៅនេះមិនសូវមានសេវាអេតេឡេក្រាមវាបែដងខ្លាំសួនពេងលេពីកំប៉ុងស្ប៉ាបានអត់លេពីកំប៉ុងថាស្ប៉ាបានឆាតចុះពេកតើបងអត់មានតេឡេក្រាមបងឆាតចុះពេកបើបងអត់មានតេឡេក្រាមខ្ញុំតែយកអូនប្រើគ្រប់វិធីសាស្ត្ររាល់ឡៃតែទៅគាត់ឲ្យបានតែអ្នកខ្លះក៏អត់មានតេឡេក្រាមដែរណាក៏មិនចេះបញ្ចូលបញ្ចូលការទូរស័ព្ទ100ដុល្លារគឺគាត់ចូលទៅគាត់បញ្ចូលមកមីនឲ្យកដោមកមីអ្នកនេះចាតោះអូមីជាងកាងប៉ុណ្ណឹងក្រោយទៀតជាងកាងហ្នឹងមកមីជាងកាងប៉ុណ្ណឹងហើយដោយសារមកពុកកលិនសងខាងទឹកនោមផ្អែមហូបបានអត់បងនេះសារជាតិស្ករ0%សារជាតិស្ករ0%ចាក់ធំទឹកនោមផ្អែមលើឈាមឡើងជាតិស្ករអត់បញ្ហាប្រាស់គេឡើងជារកមានអត់កើតទេមកមានតែមករយៈកាលទៀតខ្ញុំពុតបើខ្ញុំនិយាយទៅខ្ញុំពុតផលបងប្អូនស្មាននឹងខ្ញុំសាងបាបយកវិញខ្ញុំចាំខ្ញុំប្រឹងធ្វើបន្តទៅឡើយធរណីចាខ្ញុំតើដើមមកមីហូបទៀតយកមិញឲ្យមីហូបឯងមីមកតើចាឲ្យយកមិញម្សិលមិញនេះ35យកលេពីកំប៉ុងបងដាក់កង្ហាលអត់ដាក់កង្ហាលអត់ក្តៅអូយម៉ែឯងមិនចេះទេបងម៉ែឯងខ្លាំងម៉ែឯងយកកង្ហាលមកដាក់ឲ្យមកលក់ម៉ាច់នេះកង្ហាលម៉ែជួយឯងនឹងចេះណាជួយឯងឥឡូវម៉ែម៉ែ3ម៉ែចង់មកលៀនហ្នឹងហឹមកុំនិយាយម៉ែជួយឯងហ่าឥឡូវម៉ែម៉ៃកំៃមកទៀតហើយម៉ៃកំៃអ៊ំចន្ទ្រាឈ្មោះសិតចន្ទ្រាលោកអើយម៉ៃកំៃតោះអ៊ំចន្ទ្រាតើជាអ៊ំចន្ទ្រាមែនទេអ៊ំចន្ទ្រាបងប្អូនគេគេសាច់ឈាមគេម៉ាមីអ៊ំចន្ទ្រាចន្ទ្រាអ៊ំសត្រាឈ្មោះខ្ពស់ពេកចាំមិនឡើងអត់រួចអ៊ំម៉ាមីដូចឈ្មោះប្រៃខ្ញុំមកឈ្មោះគេអ៊ំសត្រាចាំមិនឡើងអត់រួចទេយងឈ្មោះរួចអូមែនយងឈ្មោះរួចម៉ាមីប្រៃខ្ញុំធន់ឈ្មោះហ្នឹងណាមិនឡើងអត់រួចសក់ដោះមានរួចណាដល់ថ្នាក់ប្រើសាប៊ូម៉ាមីហើយຕົកចក់រួចដោះមិនរួចប៉ុន្តែទុកស្កាត់នៃការជ្រុះសាប៊ូកក់សមមកឈុត25តែមកឈុតថែមកឈុត35អត់អីខ្លះអឺទៀតនៅជាប់បាក់កដោគុណ2ទៀតមីប្រាប់អ្នកបានសញ្ញាឲ្យមានទៀតបន្តទៀត35ណាកដោគុណ2លេយប់លេថ្ងៃសរោមហ្នឹងហើយតែឲ្យតែ5អ្នកទេលេហ្នឹងហើយមីឲ្យសញ្ញាឲ្យសមហ្នឹងហើយមីជ្រុលមាត់ខាងពីដបងមកហើយគុណ2ឲ្យគាត់ទៅឲ្យលុយគាត់35លេយប់លេថ្ងៃសរោមថែម UV 1ថែមកដោគុណនឹង2ឲ្យទៀតលុយគាត់បានឲ្យកដោបានបងប្អូនថ្ងៃហ្នឹង35បានមកកផ្លុះ45បានមកកផ្លុះហើយបាក់ទ្វារឲ្យធំជីកទំនុះដល់ច្រានបាយចាព្រីរកឲ្យទៀត45បានហ្វូម2ទៀតពីលើទៀតចាអត់ធ្វើអីសោះបងណាគេងថ្ងៃធម្មតាក៏ភ្ញាក់ឡើងត្រូវតែលប់មុខដែរត្រូវហ៎អញ្ចឹងបើលប់មុខបាយលប់មុខទឹកតែមកឯង
ស្អាតមកគេបងចានេះបងប្រើឈុត45លេប្រមាន់ល្អណាស់អូយបងបើនិយាយយកឈុត35មែនអាមួយនិយាយសាប់គ្នាបានមកផ្លែភ្លៀមនេះលេទូរស័ព្ទមកទៀតអាមួយជួយតែមកលេ077កាដេ353ចាជួយតែមកលេកាដេ353អ្នកទឹកនោមផ្អែមបងយកលេឲ្យបងសម្លាញ់ចាដាក់លេទូរស័ព្ទបូកទីតាំងឲ្យបងឲ្យសម្លាញ់បងលោករីយ៉ាអរគុណឈុតអីឈុតមួយឈុតបានមួយថ្ងៃបងបើឈុតសម្រោបានពីមួយខែទៅមួយខែកន្លះតាមបរិមាណដែលបងញ៉ាំតិចឬច្រើនឬមួយក៏បងចៃគេញ៉ាំចាជួនកាលញ៉ាំម្នាក់ឯងបានច្រើនតែជួនកាលមួយឯងចូលចៃគេញ៉ាំណាឬមួយក៏គេលួចញ៉ាំដូចបងមកមីមួយឈុតក៏ញ៉ាំបានតែមួយអាទិត្យទេព្រោះមានចោលលួចចាយកមកលក់តើចាយកមកលក់ឆាតចូលភេយក5ឈុតឡើងទៅកដោ5បានកដោកដោ5ហើយកដោគុណ2គុណនឹង2បងតែញ៉ាំហ្នឹងឲ្យទៅតែបើគាត់យកដល់ថ្មហ្នឹងមានលេខចំណេញហើយបងញុំបងញុំបងញុំខ្ញុំសុំផាត់មុខជូនបងញុំបានអត់អូយខ្ញុំមានអាយផាត់មុខណាអូនខ្ញុំលាបតែ UV ហ្នឹងមិនលាប UV ដែរនេះអូនខ្ញុំតែខ្ញុំរៀងកាគេកដៅថ្ងៃនេះអូននេះ UV មុខហ្នឹងនេះនិយាយត្រង់នេះខ្ញុំអត់កុហកអីបងប្អូននេះខ្ញុំលាបចោលមុខអស់លីងនេះចាបងហើយខ្ញុំតោះម្ល៉េះទៅកម្មវិធីពីមុនខ្ញុំទៅកម្មវិធីទៅអីចឹងទៅខ្ញុំចេះធ្វើខ្លួនឥឡូវខ្ញុំអត់ដែរទេបងចាពួកអីម៉ាមីលឺលឺថាស្អែកម៉ាមីទិញច្រវាក់មកចោមកដាក់ទៀតនេះម៉ាមីទិញច្រវាក់ចាក់ជើងតែចឹងថាឥឡូវអស់អស់កាក់បានដែរហើយចាអស់កាក់បានដែរដឹងមិនបានម៉ាមីទិញឡានឲ្យដូចតបួយញ៉េខុសមែនម៉ាមីទិញឡានឲ្យដូចស្អែកគាត់អត់ភ័យថាយើងទៅណាព្រោះយើងនៅតែចាំគាត់ទិញឡានគាត់ឆ្លាតដែរហ្នឹងបើគាត់ទិញអីផ្សេងយើងយកទៅណាទៅណីរួចប៉ាទៅធ្វើការបាត់កង្ហារនៅក្នុងរោងប៉ាទៅយកដាក់ឲ្យហើយតែឥឡូវសាបសម្រោះហ្នឹងលេប្រមន់លេខ្លួនអីហ្នឹងមកសម្បូរដល់ខ្លួនអីហ្នឹងបញ្ជាក់គ្នាហើយអឺសុំតែ10នាក់ទៀតទេមកថាមីក្លែកក្លោចកដោគុណនឹង2នោះបែបតំណងអង្គុយបោកគុណចែកឃើញកដោច្រើនណាស់ច្រើនចូលដើមចៃចៃចៃចទូទៀតអត់មានក្រុមហ៊ុនគេអត់បើកចៃចទូទៀតនិយាយការពុតហ្មងនិយាយបងខ្ញុំស្អែកអស់ខែមគុណនឹងនៅអត់មានទេបងសុំតែមួយថ្ងៃនេះទេបាយជួយឆាតចុះផេកខ្ញុំឲ្យហើយតែក្នុងឡាយតែឡាយខ្ញុំអរគុណបងអរគុណតាមពិតនិយាយលេងទេបងចាំមើលមានឱកាសបងផាត់ខ្ញុំឲ្យខ្ញុំបានបងណាអត់អីទេនិយាយលេងបងខ្ញុំចង់និយាយថាចែបងឆាតមកផេកខ្ញុំឥឡូវចាយកឈុត45មួយទៀតអើអើយបងឯងចាញ់ច្រើនណាស់បងឯងចាបងចូលចិត្តមើលបងមានបងមលូអត់អូដឹងបងមលូស្អីទេស្អប៉ះខ្លាចខ្លួនឯងបងបងបានស្អាតរត់ចោលបងបាត់យកហើយមកមីបឺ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 លែមានលក់នៅវៀតណាមអត់បងកន្លែងណាដែលមានវិធីពលរដ្ឋខ្មែរនៅគឺយើងមានមកលេងមកយើងហ្នឹងចាកូនក្រុមយុទ្ធុដែរនៅវៀតណាមមកមីសុំធ្វើការផងបងចាំបងឈប់ប្រើប្រើចាំមូនចូលយាយលេងបងប្អូនអត់តរើទេបើគាត់រើអូមមីក៏គាត់រើគាត់ស្រែកតាមឡាយតាមខ្វោគេអូនចាមើលមុខបងកប្រេះដាក់ CV ពេញចាបងខ្ញុំនៅតែស្អាតដល់ដែរអញ្ចឹងបងមិនក៏បងនៅស្អាតដែរខ្ញុំនៅកន្លែងស្អាតទៅពេលអញ្ចឹងសំបុកតើយកឈុត45មួយទៀតម៉ាក់ម៉ៃជឺម៉ាក់ម៉ៃជឺបងអាឡៃខ្ញុំសុំខ្ញុំអត់និយាយលេងទេខ្ញុំសុំឈុតសម្រោចំនួន5ឈុតទៀតដើម្បីបတ်គូថែមកដោព្រោះអត់មានកដោណាមួយគុណ2រហូតទេអូនជាងផាត់មកអូនចង់ធ្វើការកន្លែងម៉ាមីឲ្យនៅទេចង់និយាយចេះបងអូនគ្នាសម្រាប់កដោសាខ្ញុំក៏ដាក់លក់តែកដោម៉ាមីនេះឲ្យម៉ាមីគាត់នឹងឲ្យទេកដោមិនមែនខ្ញុំទេកដោជាមួយនឹងផលិតផលដែលគាត់លក់តែបើលក់ធម្មតាស្អាតលក់ធម្មតាតែថ្ងៃនេះដោយសារម៉ាមីចង់ឲ្យចាតែសុំជួយ like share បងអូនសុំជួយ like share ម៉ាមីម្នាក់មួយផងចាតែខ្ញុំសុំបញ្ជាក់បើសិនជាបងប្អូនចង់បានចាហើយលឿនបងប្អូនជួយអេតយកឈុតសម្រោចមួយឈុតអូចោម៉ាក់ម៉ាក់ចោជួយអីមិនសុំទេ
មកធ្វើឯងណាតលាក់លេខក្នុងហ្នឹងតិចបាក់គេដឹកទៅគេយកលុយគាត់ទិញកដោគុណពីសញ្ញងឯងមិនគាត់ចំណេញមិនអត់គាត់ចំណេញដាក់លេខឲ្យជួឯងហិចសួរថាងាយមានមានឱកាសនឹងអត់ខ្នាញ់បងញងណាស្អាតរហូតបានគេទៅសារលៀបយូរពីទៀតទៀតមនុស្សនេះក៏ទៅសាហាវលៀបដែរម៉ាមីដូចលើសអត់បានខ្ញុំនិយាយមែនចេញមកស្អាតឯងរហូតចឹងនេះឥឡូវបងប្អូនចង់បានមុខសអញ្ចឹងហ៎ប្រម៉ូតនឹងមិនបងប្អូនបានមែនចង់បានមុខស្អាតអញ្ចឹងហ៎បងប្អូនឈុត35ឈុត45យកសម្រោ3ឈុតបឿបឿឲ្យកដោបងឯង1គុណនឹង2 2គុណ6សញ្ញាខ្ញុំនិយាយមែនបងនេះយកសម្រោ1ឈុតទៀតបងជួយឆាតចូលផេកបងអ្នកយកសម្រោ3ឈុតជួយតលាក់លេខឲ្យជួយអេតេឡេក្រាមមកលេខផេកសញ្ញងព្រោះអីម៉ាមីថ្ងៃហ្នឹងឲ្យម៉ាមីញងលូអេចាម៉ាមីយ៉ាឲ្យម៉ាមីញងលូប៉ុន្តែម៉ាមីឲ្យកដោម៉ាមីគាត់ឲ្យកូនកាច់ចាញ់កដោតែសញ្ញងសុំលូមួយថ្ងៃបងខ្ញុំចង់បញ្ជាក់ទៅថាសញ្ញងគឺគាត់យកអាវ៉ាន់ទៅលក់បន្តចាគឺតម្លៃបោះដុំអូយម៉ាមីឲ្យសញ្ញងហើយចាំគឺអត់ចង់និយាយថាអត់មានចំណេញទេបន្តមកទៀតគឺកដោនេះម៉ាមីចង់ឲ្យហ្វែនទេចាបងប្អូនតែគឺតលាក់កដោនៅក្នុងថង់របស់សញ្ញងទៅតែម្ដងចាបើសិនជាលក់ហ្មងអត់ចំណេញទេអញ្ចឹងបើយើងគិតនឹងចំណេញដែរមិនបាច់ឲ្យគាត់ហ្មងតែនេះឲ្យគុណពីរនេះឲ្យអូយបងប្អូនចង់សោះចឹងឯនេះចង់ស្គូសចឹងឯនេះអូយបងប្អូនចាឈុតសម្រោសុំ5លេខទៀតសម្រាប់អ្នកដែលគាត់យកកដោ1គុណនឹង2 60ដុល្លាររបៀបញ៉ាំបងណាចាំពេលបងតេងតលាក់លេខខ្ញុំប្រាប់ពីរបៀបញ៉ាំចាមកមីធ្វើអីទៀតនេះបងប្អូនយាយមែនហ្នឹងបើមានតយោទឹកមិនស្រួលមួយទឹកលៀបលែហ្នឹងទៀតយាយមែនឈុត60ដុល្លារបងប្អូនបងបានកាកៅមួយបានកាហ្វេមួយបានវីតាមីនសម្រាប់មួយចាយកតែយប់សុតលក់ម៉េចឲ្យបង4ខ្លងបាន4ខ្លងកដោ4ខ្លង35ដុល្លារជូនកដោ1គុណ2គុណ2បានកដោ2មុខបងយ៉ាថ្ងៃអត់ធ្វើខ្លួនសោះឡើងសុភីអូនទៅធ្វើខ្លួនទៅណាអូននេះបិទឡើងខ្លុំកកអស់ឯងក្តៅសម្រួលខាំអត់ឈឺទេណាមិញចំហើយខាំអត់ឈឺបងអូនយើងសាមកសលផលបនចានសម្រួលខាំឡើងឈឺលេខខ្លួនលេខខ្លួនមកកំប៉ុង30យក2 36មកកំប៉ុង30 2 36បងតិចរត់ដងដែរបានកដោអត់អត់ពីកំប៉ុង36បងដែរបានទេថ្ងៃនឹងសុំជូនកដោ VIP ឈុតមុខមួយឈុតហ្មងបង35 45ចុះបាយក4លេខ4កំប៉ុងខ្ញុំយកលក់ទេខ្ញុំយកលក់ទេបងបងតេញ4កំប៉ុងបងបានកដោ2ដងហ្នឹងហីបងតេញ2កំប៉ុង36បានកដោបងតេញ4កំប៉ុងបងសាចុះពេកទៅបងបងសាចុះពេកអូនប្រើបាន2ឈុតល្អប្រើណាឈុតសំឈុតលៀបមុខឥឡូវចិត្តអស់ហើយតេញឲ្យហើយបងតង់កដោយកឈុត35យក3ថ្ងៃមួយអូខេយក3ថ្ងៃមួយបានអត់និយាយមិនបានហ្មងយក3ថ្ងៃមួយនឹងកដោគុណ2ទៀតកដោទៀតឥឡូវខ្ញុំចង់សួរបងប្អូនថានិយាយមិនបានហ្មងពេលណាបញ្ចប់ការកដោហ្នឹងពេលណាបញ្ចប់មីមើល400នាក់គាត់ຕົ້ມតែចូលមកមិញណាគាត់ຕົ້ມមកមិញខ្ញុំចូលទៅខ្ញុំគាត់ຕົ້ມចូលមិញខ្ញុំបងបងຕົ້ມចូលមកមិញមែនអត់ចាគេជ័យយធូដាក់ឲ្យឯណាមី200ឈុតបានគ្រប់ចា60ដុល្លារបាន3មុខស្រកដោយសុខភាពស្រកមិនមានការធ្វើទុកស្រកមិនរំខានដំណេកឈុតនេះអូយបងប្អូនអ្នកផ្ទះធំមើលជួយតបឆាតផេកផងទាញភៀវចូលផងបងប្អូនធំស្អីគេតែធំមិននៅទេគេមិនទៅមកដល់ទេអូយទាញដាវប្រាទៅទាញស្អីកើតឲ្យទាញទេអូយបងអូយបងឈុតនេះ60ដុល្លារ60ដុល្លារ3ថ្ងៃមិនស្រកសុំ3តែចាស់កាឡាគីឡូដុល្លារលុយបងអើយបងនេះឈុតនេះ60ហើយមានកដោឲ្យបងមួយកូន2ទៀតលេខដវាយចង់សចង់ចង់ប្រើលេខដវាយមកកំប៉ុង30យក2កំប៉ុង31រត់ដងអត់ដែរមានកដោទៅអត់ថ្ងៃនឹងសុំជូនកដោបងទៀតចាថ្ងៃនឹងសុំជូនកដោឲ្យបងទៀតបងអើយមកកំប៉ុង32កំប៉ុង36បែដងចាអូយចែមិញមានគេចុចមកខ្ញុំថាត្រូវរង្វាន់ម៉ូតូលេខនឹង
ឲ្យខ្ញុំខ្លាចចាញ់បោកគេអត់មានទេមានទេវាមិនដែរថាមានគេឆាតទៅបងថាបងត្រូវរង្វាន់មកតោឲ្យមានទេចុះបងខ្លួនឯងត្រូវអត់ដឹងចុះមិនបាត់បងដឹងថាមានបងត្រូវវិញអញ្ចឹងគេឲ្យបងវាលុយឲ្យត្រូវឯងចោលសុតហ្នឹងចាចាំខែក្រោយសុំលុយទិញសម្រោះអើយខ្ញុំអត់មានលុយចេញជ័យកដោចឯងឲ្យហ្វេនតែខ្ញុំបាក់ជើងហើយថ្ងៃនេះនោះហើយដាក់អវ៉ាន់មុនគេអត់តបើកដល់ចឹងខ្ញុំជ័យកដោចឯងដាក់អវ៉ាន់ឲ្យតែខ្ញុំឲ្យហើយមក3ថ្ងៃក្រោយខ្ញុំយកលុយឲ្យលុយគេហើយរើក៏3ថ្ងៃអត់មានលុយផងបើមិនទាន់យកអវ៉ាន់ឲ្យខ្ញុំបានលុយណាតអញ្ចឹងសម្រាប់បងនេះសាប៊ូសាប៊ូដល់ខ្លួន1ដប15យក2 20អត់សហការគ្នាមិនធូចាំចាំយើងឡាយបានតែដឹងចេះអវ៉ាន់ឲ្យពួកខ្ញុំចង់សាកឈុតមក35អញយកហើយទៅចាឈុត35លេយប់លេថ្ងៃសរុបសហការគ្នាហីមិនធូសហការគ្នាហីចាលេយប់លេថ្ងៃសរុបព្រោះសហការព្រោះកំពុងស៊ីអូចាខ្ញុំស៊ីស៊ីលោពីនេះហើយមិនធូស៊ីលោពីនេះឈុតនេះ35ខ្ញុំដូរឡាយក្រោមដល់មិនដេកឈុតនេះ35 35ដុល្លារថែមកដោយកគ្រប់មកហើយបងជួយឆាតចូលផេកឬមួយបងខ្ញុំសុំបញ្ជាក់អ្នកដែលតម្លាក់លេខក្នុងផេកបងមមីបើបងតម្លាក់ក្នុងផេកបងមមីអត់បានហើយខ្ញុំអត់បានតបអីសូមរងចាំស្អែកបុគ្គលិកគាត់តបប៉ុន្តែអ្នកដែលតម្លាក់លេខឲ្យក្រុមការងារខ្ញុំតេទៅគឺឆាតមកផេកសញ្ញងមកចា077កា353គឺលេខរបស់ខ្ញុំចាអើយបងលុយផងតែងត្រូវកាសបងអើយខ្ញុំសុំបញ្ជាក់ណាបងចាសូមបងជួយអេ Telegram លេខ077កា353ចាបងណាបងឆាតអេតមកលេខហ្នឹងគឺយើងស្អែកបានដឹកជូនឲ្យបងចាបងស្រាប់ឲ្យតាន់ណាតាបងណាចាសូមបងឆាតឲ្យតាន់លេប្រមាន់លេយប់លេថ្ងៃសរុំ UV កាពីក្រៅថ្ងៃឈុតនេះ35 35បងយកឈុត45ហ្មងឲ្យចំណេញបងយកឈុត45ហ្មងឲ្យចំណេញបានកដោ VIP 2ធួតដប់បាន2ធួតដប់ហើយខ្ញុំជូនបង2ធួតដប់ហើយខ្ញុំជូនហ្វ្រីសេវាដឹកទៀតឈុត45ដុល្លារឈុត45ដុល្លារលេយប់លេថ្ងៃបងធូយកខ្ញុំនិយាយលេងណាដាក់អវ៉ាន់មកខ្ញុំថ្ងៃហ្នឹងឲ្យលុយឥឡូវតិចទៀតខ្ញុំឆាត់ទៅបងធូឈុតនេះកដោកដោមកឲ្យកដោកដោក្រុមហ៊ុនអត់ទាន់បើកអញ្ចឹងអ្នកតម្លាក់លេឥឡូវ10អ្នកចុងក្រោយបិទគូគឺបានកដោគុណ2ទាំងអស់ចាសម្រាប់បងប្អូនឈុត35ដុល្លារបងក៏បងបានកាដូឈុត45ដុល្លារក៏បងបានកាដូបងចាសម្រាប់អូយប្រាក់អស់គេយកឆាត់ទៅអីយកឆាត់តែក្តៅអញងុំ855ដាក់លឿន855តោះបងប្អូនខ្ញុំសូមបញ្ជាក់ណាសម្រាប់អ្នកតែងក្នុងឯងហ្នឹងគឺចំណាញ់ណាបងចាឈុត35ឈុត45អ្នកតម្លាក់លេខឬមួយក៏អ្នកឆាតចូលផេកបានបងបានកាដូចាអ្នកអត់មែនឆាតចូលផេកគេគឺបងអេត Telegram មកលេខ077គេអេត Telegram ទៅច្រើនអត់អូនបើមានអ្នកអេត Telegram ទៅបានណាអេត Telegram មកលេខ077ក្រែ353ណាបងស្ដាប់ឲ្យតាន់បងអេត Telegram មកលេខក្រែ353ឬមួយក៏បងអ្នកឆាតចូលផេកខ្ញុំអ្នកឆាតចូលផេកខ្ញុំបងសម្លាញ់ចាគឺបងអេត Telegram មកលេខ077ក្រែ353ខ្ញុំសូមបញ្ជាក់ថ្ងៃនេះគឺមានកាដូ VIP ជូនបងបងកាដូយកឈុតសម្រាប់មួយឈុតបងនេះអរគុណបងអីមានបានទិញផេកយើងឲ្យភ្ញៀវតម្លាក់លេខច្រើនណាតែអូនមានមានមើលនៅកូនអូនរវល់ដែរមើលផងបងអើយឈុតលេបងមាត់ខ្ញុំសុំ5ឈុតទៀតទេសម្រាប់អ្នកដែលគាត់បានកដោដប់បងណាខ្ញុំសុំ5កដោលេទៀត
សម្រាប់អ្នកកដោដប់លេយប់លេថ្ងៃសរោមលេយប់លេថ្ងៃសរោមខ្ញុំថែម UV បងប្រទេសជប៉ុនជូនបងមួយលេយប់យកឈុត45មួយឈុតទៀតសៀមរាបបងជួយអេ Telegram មកលេខឬមួយក៏បងជួយដាក់លេខមកខ្ញុំបន្តិចព្រោះខ្ញុំផេកនឹងផេកបងម៉មីក្រុមហ៊ុនអត់បើកទេបងស្អាតបានបើកអញ្ចឹងថ្ងៃនេះគឺជាថ្ងៃដែលម៉មីគាត់ Live ឲ្យលេខមកខ្ញុំអញ្ចឹងសូមបងអេ Telegram មកលេខខ្ញុំ077 353ឬមួយក៏បងទម្លាក់លេខចាដើម្បីឲ្យក្រុមការងារខ្ញុំ screenshot អូន screenshot លេខអស់អត់ហ្នឹងចាគេនិយាយលេខអីតែទៅភៀវអត់ខំជួយគ្នាមើលម៉ាក់សុំមើលទីមើលម៉ាណៃនេះអត់បាន10ផងអីនេះខាងខេតខេតវាលុយហើយហ៎វាតាណាពួកអីអ្នកដែលគេវាលុយវាលុយចៃអើយមានគេចុចមកខ្ញុំថាខ្ញុំត្រូវរង្វាន់ម៉ូតូលេខនឹងឯងនឹងឯងចោលនឹងឯងមានណាទៅត្រូវរង្វាន់ម៉ូតូឲ្យតែទៅបងឯងឈុតសម្រក់ស្រក់ពិតពិត68ញ៉ាំ10ថ្ងៃស្រក់5គីឡូហើយអរគុណម៉មីចាអរគុណលោកគ្នាបងចាអើយអរគុណម៉មីញងមែនតោះគាត់ម៉មីយ៉ាអត់នៅទេនៅតែម៉មីញងអ៊ុំចន្ទ្រាអាម៉ៃចាត់ចែងឲ្យបានលឿនបំផុតចាបងកុំឲ្យភៀវចាញ់បោកចោលព្រោះមានភៀវខ្លះគាត់ចាញ់បោកចោលបាត់ហើយបងសុំបញ្ជាក់ណាលេខខ្ញុំគឺ077ការ៉េ353ខ្ញុំឡាយ2ផេកអញ្ចឹងសម្រាប់បងបងនៅផេកស្រីខ្ញុំសុំឆាតចូលផេកផេកនៅផេកម៉មីលើប្រយាខុន LTD អ្នកណាឆាតទៅអ្នកណាអេតទៅអ្នកណាចោលខ្ញុំសុំបញ្ជាក់សុំបងតែមកលេខ077ការ៉េ353ឬមួយក៏បងតម្លាក់លេខ077ការ៉េ353តែទៅបងបញ្ចូលលេខណែបញ្ចូលលេខទូរស័ព្ទបញ្ចូលលុយទូរស័ព្ទ077ការ៉េ353ប្រព័ន្ធអីក៏ត្រូវយកលេខហ្នឹងតែទៅដែរតាមបីគាត់ណាតែទៅសុំគាត់អេត Telegram ហ្មងមកនេះបងឈុត35លេខយប់លេខថ្ងៃសរោមលេខយប់លេខថ្ងៃសរោមអ្នកដែលវេលុយតាមវិញសុំកត់ទុកដាក់ម្ដុំយល់ទេតោះបងជួយគ្នាអពេញជួយគ្នាពេញនៅជួយទៅខាងនោះឈុតនេះបងចា45ដុល្លារលេខយប់លេខថ្ងៃសរោម Collagen UV ការពារខ្លាំងខ្លាច់បងចាអ្នកណាតែទៅបងថាបងត្រូវម៉ូតូអ្នកនឹងចោលឲ្យបងចាអ្នកដែលដាក់លេខអ្នកដាក់តែងចាំដាក់បងណាចាបងកុំឲ្យច្រឡំកុំឲ្យច្រឡំបងលេខដែលប្រវាយមកកំប៉ុង30យក2 36ជូនកដោបងដូចគ្នាមកកំប៉ុង30យក2 36ជូនកដោបងដូចគ្នាអ្នកដែលបានកដោក្នុងថ្ងៃហ្នឹងទេស្អែកមិនបាច់សួរទេបងលេខដែលប្រវាយមកកំប៉ុង30 2 36ជូនកដោចាបងសំឡាញ់វីតាមីនបាត់ជំជំកត់ជំជ្រៅរាងរៅជំរិះសាកណាត់កូនមកកំប៉ុង15 2 25 4 40ជូនកដោចាសាប៊ូដុសខ្លួនក្រាមស៊ីលីកាននិងផ្កាសាកូរ៉ាជំរុះនៅកោសិកាចាស់ខ្មៅក្រំក្រើមចាបងអើយសាប៊ូក្រុមស៊ីលីកាផ្កាសាកូរ៉ា1ដប15យក2 20ដុល្លារយក2 20ដុល្លារសាប៊ូកក់សោះឲ្យថែមកដោយក2 20ដុល្លារយក2 20ដុល្លារថែមកដោបងស្ដាប់បានទេបងយក2 20ដុល្លារថែមកដោបងសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងសាប៊ូកក់សក់មួយឈុត25តែមួយឈុតថែមមួយឈុតសក់កក់សក់សក់បែកចង់សក់ស្ងួតសក់សក់បែកចង់សក់រួយសក់កញ្ញាញ់បងសម្ដែងមកឈុត20យកឈុត45បងអាមួយបងជួយឆាតទៅគាត់ចាចានាងខ្ញុំនៅណាបងនៅក្រោមដើម7អត់នៅស្អីគេនៅក្រោមដើមស្អីនេះបងអើយបងក្រោមដើមមកដេញបងឯងរត់នឹកមកដេញឃើញចង់ស្រកដែរអត់លុយសំសកូនចាតោះបងអើយនេះបងសម្ឡាញ់ឈុតសាប៊ូកក់សក់មកឈុត25តែងមកឈុតថែមឈុតអូនចូលកាត់លេខធៀវផងនេះលេខអាមួយអានៅក្នុងផេកធំមកជួយឯងអមៃយកលេខ2កំប៉ុងលេខ2កំប៉ុង36សុំលេខបងដាក់អញ្ចឹងបងអត់បានទេណាតោះបងដាក់លេខទូរស័ព្ទទីតាំងបានកដោចាបងដាក់លេខទូរស័ព្ទមកបងសម្លាញ់ដើម្បីក្រុមការងារខ្ញុំឆាតទៅចាខ្ញុំទេទៅប៉ុន្តែបើក្រៅពីលេខ077ការ៉េ353បងអេត Telegram មកអ្នកនឹងចោលខ្ញុំសុំនិយាយក្រៅពីលេខ077ការ៉េ353អ្នកនឹងចោលសម្រាប់សូមមួយហ្នឹងចាលេខ077ការ៉េ353ណាណាបងមានអ្នកតែមកឥឡូវបងបានបងតែបងជួយតែតែមានគេតែមកអត់ចាខ្ញុំសូមបញ្ជាក់បងតែមកលេខ077ការ៉េ353ដើម្បីកុំឲ្យចាញ់បោកចោលខ្ញុំធ្វើអញ្ចឹងដើម្បីកុំឲ្យចោលទេតបង
ចាកតុយ81បងជួយតែមកលេខបង089ដូចគ្នាបងខ្ញុំ77បង89 9000ដូចគ្នាចុចមកលេខ077 33 33 53បងជួបមួយបុគ្គលខ្ញុំនិយាយតតមួយខ្ញុំហ្មងយកបងយកឡានបងខ្ញុំបាត់ហើយគេយកឡានមកខ្ញុំបាត់ហើយអាណាយកឡានអញអាណាយកឡានអញនៅហ្នឹងទៅនៅហ្នឹងហ៎អូយភ័យហ៎អូយឡានអញឡានថ្មីហ៎ណាបាត់អាហ្នឹងជាព្រោះឡានថ្មីយើអត់ថ្មីដែរហើយចុះកាត់អាធ្លាក់ពីលើរឹងហ៎នៅកាត់ឲ្យមួយមីតចូលនៅហ្នឹងកុំកាត់លឿនលឿនកាត់ឲ្យស្អាតអត់តោះបងលេដល់ប្របាយលាបសលឿនលាបផ្លែកលឿនបងមើលស្បែកឡើងខ្ចីឡើងខ្លាបងចាលេដល់ប្របាយសាច់សសាច់ខ្ចីសាច់ម៉ត់ទុនរលោបងលេដល់ប្របាយមកកំប៉ុង30យក2 36ថែមជូនកាដូបងទៀតមកកំប៉ុងយកឈុតសម្រោមកឈុតនៅផ្សារបងកតុយ16 16បងជួយអេតេលេក្រាមមកលេខ077ការ៉េ353យកឈុតមកឈុត35បងស្រីអូនជួយឆាតចូលផេកចាបងស្រីអូនជួយឆាតចូលផេកព្រោះបងនៅផេកខ្ញុំនៅផេកស្រីខ្ញុំបងជួយឆាតចូលផេកចង់និយាយថាក្រុមការងារនេះអូនអូនមានអ្នកណាជួយធ្វើអីហ៎ចានអនណាជួយឆ្លើយមួយបងមួយម៉ាត់បានទេបងផ្ទះសាមែនតាមានអ្នកណាជួយឆ្លើយមួយបងមួយម៉ាត់បានទេឬមួយក៏អត់នៅទេឬមួយក៏មិនហាមានអនក្នុងផេកអត់អត់មានគេតបឲ្យយកផេកហ្នឹងតបហ្មងយកផេកណាចូលតបផេកយើងហ្មងចូលថតផេកណាតបផេកយើងណាផេកតែខ្ញុំច្រើនមែនតើក៏ដឹកនោះជួយគ្នាតិចទៅកូនខ្លួនឯងជួយគ្នាតិចទៅតែសំខាន់តែមិញអនសិនមកឲ្យជួយបុគ្គលិកតបមួយម៉ាត់ពីរអ្នកម្នាក់ពីរអ្នកជួយតបគ្នាសិនមកព្រោះចាណាចូល5 60អ្នកអោមួយសល់មិញហ្នឹងថ្ងៃនេះទៀតបងថ្ងៃនេះគឺខ្ញុំសុំម៉ាយបងសុំជូនកាដូបងបងថ្ងៃហ្នឹងគឺមិនមានអ្នកជូនទេអេត Telegram 077 ក្រៃ353ហើយហើយតែមិនចូលតែមិនចូលទេបងអេតមកបងណែជូនកាវានៅ077ណាជូនកាអេត Telegram មកវាជាប់នៅ077ណាជួយចូលមើល Telegram ហ្នឹងផងហើយមើលអានៅមួយទៀតហ្នឹងថ្ងៃហ្នឹងខ្ញុំធ្វើដាក់អញ្ចឹងចាំមើលទៅបងអេតមកលេខឬមួយក៏បងតែមកហ្មងមកបងមិនអាចតែមកហ្មងមកបងបងខ្ញុំមុខដូចក្មេងតូចអញ្ចឹងអូលៀបថែមសិនអញគេសើហើយលៀប UV ហ្នឹងមុខរងសខ្ចីញញនេះតាពីកណ្ដៅថ្ងៃបងយកឈុត35បងសៃអូនជួយឆាតចូលភេឬមួយក៏តម្លាក់លេខចាយនៅចាយអូអូខេពងចោលបងអូនពងចោលអឺល្អណាស់ល្អណាស់អូនល្អណាស់ល្អណាស់ល្អណាស់អូនណាស់អូនបងអូនបងអូនស្រីបងទីមួយអត់ទេអញអត់មួយមួយកើតទេអញភ័យខ្លាចមានអ្នកតបភីវអញបងអនល្អណាស់បងបងចានៅនេះនៅនេះគេយកលេខពីផេកធំយកមកតបតាម Telegram ហីបងឯងនៅនឹងបងឯងជួយចាត់កែខាងនឹងអូខេតើអូខេមួយបងមួយម៉ាត់ឯងបងអត់ចាត់តោះតើបងនិយាយឲ្យមានអ្នកណាតបមួយបងអ្នកណាអត់តបមួយបងបងអត់តបចាយលេខក្រុមហ៊ុនមួយណាលេខក្រុមហ៊ុនបងឆាតចូលផេកឃើញលេខក្រុមហ៊ុនតែបងចង់តែងពីក្រុមហ៊ុនក៏តែងទៅប៉ុន្តែស្អែកបានមានគេតបបងតែបងយកថ្ងៃហ្នឹងគឺបងបានកដោដែរម៉ាមីថែមឲ្យព្រោះម៉ាមីគាត់ឲ្យកដោមកខ្ញុំដើម្បីថែមឲ្យហ្វេនតែបើស្អែកគឺយកមានកដោទេចាប៉ុន្តែអាវ៉ាន់ហ្នឹងគឺខ្ញុំដឹកជូនស្អែកតែស្អែកគឺខ្ញុំឡាយផ្សេងអត់មានកដោទេអូខេចាយល្អណាស់ល្អណាស់តបម៉ាអ្នកហ្នឹងតបម៉ាអ្នកម៉ាមីរត់ចោលមកខ្ញុំទៀតហើយអូននៅតានេះក្នុងឡានតានៅក្នុងឡានទេរត់ចោលទេរត់ចោលខ្ញុំទេបើរត់ចោលខ្ញុំបានអីជីទៅទៀតចាយកថ្ងៃហ្នឹងបងយកថ្ងៃហ្នឹងអត់បានទេបងប៉ុណ្ណឹងហើយកំពុងតែសម្រួលដឹកអត់តាន់ទេបេះដូងបងសុំស្អែកតែស្អែកក៏គេឲ្យកដោបងដែរប៉ុន្តែការឡាយស្អែកមានកដោទេតែកដោគឺថ្ងៃហ្នឹងតបមួយបងនិយាយជាមួយបងហើយនឹងឲ្យកដោសុំសរសើរបងប៉ិតជាស៊ូខ្លាំងណាស់អូនេះស៊ូហើយតាន់ឱកាសមកមីមិននិយាយឲ្យកដោទេមកមីឲ្យកដោព្រោះខ្ញុំមានថែមកដោណាមិនមែនកដោខ្ញុំណាកដោមកមីណាឲ្យតើកដោមកមីណាឲ្យបងយកហើយទៅកដោមកមីណាឲ្យដាក់ឯណាណៃម្ដង